តើការស្រឡាញ់គេម្នាក់ឯងហៅថាស្នេហាឬក៏អត់តើអ្នកធ្លាប់ឆ្ងល់ទេការស្រឡាញ់គេតែម្ខាងគេហៅថាស្នេហាឬក៏អត់មនុស្សជាច្រើនបាននិយាយថាស្នេហាកើតមានឡើងនៅពេលដែលមនុស្សពីរនាក់មានអារម្មណ៍ល្អជាមួយគ្នាមានចិត្តលើគ្នានិងបារម្ភពីគ្នាចុះសម្រាប់ការស្រឡាញ់ដែលមានតែឲ្យគេតែម្ខាងតែគេគ្មានសម្រាប់យើងវិញនោះគេហៅថាអ្វីវិញទៅអ្នកខ្លះហៅវាថាជាការស្រឡាញ់តែម្ខាងឬការស្រឡាញ់គេតែឯងពាក់ព័ន្ធជាមួយនឹងប្រធានបទនេះក៏មានការជជែកវែកញែកថាការស្រឡាញ់គេតែម្នាក់ឯងមិនមែនជាស្នេហានោះទេឯអ្នកខ្លះទៀតថាទោះជាគេគ្មានចិត្តមកលើយើងវិញក៏ដោយក៏វាជាស្នេហាដែរជាក់ស្ដែងគ្មាននរណាម្នាក់អាចឲ្យនិយមន័យស្នេហាបានយ៉ាងត្រឹមត្រូវពិតប្រាកដឬក៏ល្អឥតខ្ចោះនោះទេមានតែមនុស្សដែលស្ថិតនៅក្នុងរឿងរ៉ាវនោះទេទើបអាចយល់ច្បាស់ថាវាមាននិយមន័យដូចម្ដេចសម្រាប់ពួកគេដូច្នេះបើនិយាយបែបសាមញ្ញគឺវាស្ថិតនៅលើថាតើការស្រឡាញ់គេតែម្ខាងនោះធ្វើឲ្យអ្នកមានអារម្មណ៍យ៉ាងណាបើការដែលអ្នកសប្បាយចិត្តក្នុងការលះបង់ពេលវេលានិងក្តីស្រឡាញ់របស់អ្នកឲ្យទៅភាគីម្ខាងទៀតដោយមិនទាមទារការតបស្នងអ្វីទាំងអស់ទោះក្នុងទម្រង់ណាក៏ដោយហើយគ្រាន់តែប្រាថ្នាចង់ឃើញគេបានសុខនោះអ្នកប្រកាសជារីករាយនឹងធ្វើរឿងទាំងនោះសម្រាប់គេដូចនេះអ្នកអាចហៅវាថាជាស្នេហាសម្រាប់អ្នកពីព្រោះអ្នករីករាយអបអរនឹងធ្វើវាដោយឡែកសម្រាប់អ្នកដែលមានចិត្តលើគេតែម្ខាងហើយព្យាយាមធ្វើអ្វីគ្រប់យ៉ាងដើម្បីយកចិត្តគេធ្វើយ៉ាងណាឲ្យគេតបស្នងនៅក្តីស្រឡាញ់វិញមិនថាត្រូវចំណាយពេលឬលុយកាក់អស់ប៉ុន្មានថែមទាំងពេលខ្លះផ្លេចធ្វើជាខ្លួនឯងទៀតផងទង្វើដែលមិនគប្បីនឹងខ្លួនឯងមិនឲ្យតម្លៃខ្លួនឯងដើម្បីភាគីម្ខាងទៀតគឺមិនបានចាត់ទុកថាជាស្នេហានោះទេនោះគ្រប់រូបត្រូវចាំថាមិនថានៅក្នុងស្ថានភាពយ៉ាងណាយើងត្រូវស្រឡាញ់ខ្លួនឯងមុននោះអ្នកដទៃនឹងឃើញពីតម្លៃរបស់យើងហើយតបស្នងនៅក្តីស្រឡាញ់នោះជាមិនខានសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះ